ស្រមោលអន្ទូលតាមប្រាណបើអ្នកញញឹមដាក់កញ្ចក់កញ្ចក់នឹងញញឹមដាក់អ្នកវិញបើអ្នកព្រោះស្រូវហើយមើលថែវាត្រឹមត្រូវអ្នកនឹងទទួលបានផលត្រឡប់មកវិញមិនខានបើអ្នកមានចិត្តល្អចិត្តត្រជាក់ចិត្តស្ងប់អ្នកនឹងបានសុខចរើនហើយបើអ្នកមួម៉ៅក្តៅក្រហាយច្រើនជីវិតអ្នកនឹងមិនសូវបានសុខឡើយកម្មឲ្យផលភ្លាមភ្លាមមិនចាំបាច់ជាតិមុខជាតិក្រោយឡើយបើអ្នកធ្វើល្អដោយចិត្តស្អាតបរិសុទ្ធមិនចង់បានការតបស្នងអ្នកពិតជាបានបុណ្យច្រើនហើយក៏បានសុខច្រើនដែរនឹងមិនសូវខកចិត្តទេបើគេដឹងគុណក៏ល្អបើគេមិនដឹងទេជារឿងរបស់គេអំពើល្អអ្នកបានធ្វើរួចហើយធ្វើល្អចង់បានការតបស្នងសងគុណមិនសូវបានបន្តទេម្យ៉ាងទៀតជីវិតនេះក៏មានឥទ្ធិពលពីកម្មចាស់ដែរអ្នកខ្លះធ្វើតែអំពើល្អបែរទៅជាជួបតែរឿងមិនល្អទៅវិញមិនដឹងថាបានសាងកម្មអីពីមុនមកសូមកុំអស់សង្ឃឹមកុំយល់ច្រឡំថាធ្វើបុណ្យហើយបែរទៅជាទទួលបាបវិញអីសោះបើអ្នកដាំដូងអ្នកមិនអាចបានផ្លែស្វាយឡើយរឿងអាក្រក់ជាផលនៃបាបកម្មចាស់ចំណែកបុណ្យថ្មីមិនទាន់មានពេលឲ្យផលនៅឡើយពេលធ្វើអំពើអាក្រក់អាចនាំឲ្យអ្នកសប្បាយរីករាយឆាប់មានឆាប់បានតែវាជាការផឹកទឹកឃ្មុំដែលលាយដោយថ្នាំពិសផ្អែមមុនដំបូងទើបពុលជាខាងក្រោយពេលបាបឲ្យផលទើបស្រែកថាហេតុអ្វីជីវិតខ្ញុំក៏មានទុកច្រើនម្ល៉េះកម្មអ្នកណាកម្មយើងទេកុំបន្ទោសអ្នកណាឡើយធ្វើការមួយគ្នារស់នៅក្បែរគ្នាធម្មតាយើងមើលឃើញចំណុច
ខ្សោយយ៉ាងដូចខ្លាំងវិញខ្លួននឹងបានច្រើនហើយបើយើងចេះជួយគ្នាដោយស្មោះត្រង់ឧទាហរណ៍តើបើឃើញកំហុសខុសឆ្គងហើយយើងប្រាប់ដោយបំណងល្អចង់ឲ្យអ្នកនឹងបានចម្រើនអានឹងទំនាក់ទំនងនឹងបានរឹងមាំប៉ុន្តែបើឧទាហរណ៍ថាមានតែការនិយាយអេចអូចបន្ថែមបន្ថយជាន់ប្លិចហើយពីមុខល្អពីក្រោយលួយអានឹងកលែងការងារនឹងមិនចម្រុងមិនចម្រើនទេនឹងមានភាពកប្រេះស្រាំជួនកាលនឹងគ្រាន់តែញឹមដាក់មុខគ្នាឲ្យតែល្អមើលទេប៉ុន្តែក្នុងចិត្តនឹងក្តៅហើយតើកាលណាទំនាក់ទំនងមិនល្អប្រសិទ្ធភាពការងារនឹងក៏អត់ចម្រើនដែរអញ្ចឹងវាតើថាយើងចេះយោគយល់គ្នាឲ្យតម្លៃគ្នាកន្លែងណាដែលត្រូវកែតម្រូវខុសឆ្គងនិយាយទៅហើយនិយាយឲ្យដល់ចិត្តស្អាតបរិសុទ្ធចង់ឲ្យអ្នកនឹងបានល្អឡើងវិញអត់មានចង់ជន់ប្លិចបន្ថែមបន្ថយបកាច់បខូចអីទេដូចថាមិត្តភាពនឹងវាថ្លាវា transparent ណាហើយអញ្ចឹងមុខមិនខ្រួយអញ្ចឹងអញ្ចឹងអានឹងយើងស្រឡាញ់គ្នាបានយូរធ្វើការងារជាមួយគ្នានឹងបានចម្រើនហើយទុកចិត្តគ្នាទៅវិញទៅមកបើមិនអញ្ចឹងឯងកន្លែងធ្វើការងារនឹងខ្លាយទៅជាភ្លើងមានបាក់មានពួកហើយនិយាយអេចអូចហើយយូរយូរទៅបកតទៅជាភាពបែកបាក់សាមគ្គីហើយវាមិនចម្រុងចម្រើនស្ថាប័នហើយក៏យើងអត់បានសេចក្តីសុខទេតាមផ្លូវចិត្តរបស់យើងនឹងពីព្រោះយើងមកទៅវាដូចថាអត់ស្លាស់ខ្លួនវាបៀតអញ្ចឹងទៅវាមានសម្ពាធផ្លូវចិត្តអញ្ចឹងតលះរៀនបើកចិត្តឲ្យទូលាយរៀនដូចថាបើគេល្អយើងត្រេកអរជាមួយគេទៅបើយើងមានអីនឹងត្រូវចែកម្លេះយើងចែកម្លេះឲ្យគេទៅហើយផ្ដល់កម្លាំងចិត្តសេចក្តីស្រឡាញ់ដល់គ្នាទៅវិញទៅមកហ្នឹងបានធ្វើការងារជាមួយគ្នាបានចម្រើនបានយូរអង្វែងហើយយើងបានទាំងសុខភាពផ្លូវចិត្តរបស់យើងក៏បានល្អទៀតផងអ្នកខ្លះមុនដំបូងឡើយនៅចេះគោរពទុនភ្លុនអោនលំទោនប៉ុន្តែពេលបានរៀងចេះដឹងគ្រាន់បើ
ស្គាល់គេស្គាល់ឯងមើលទៅដូចរៀងមានមានះអំនួតអញ្ចឹងគោបាត់បង់ការកោតក្រែងចំពោះរៀមច្បងដែលធ្លាប់មានបទពិសោធន៍មុនទៅដោយសារយើងស្វឹងនឹងចំណេះស្វឹងនឹងទីតការរាប់អានស្គាល់មនុស្សអីចឹងទៅវាធ្វើឲ្យបាត់អបច្ចយនៈធម៌នៅពាក្យអបច្ចយនៈធម៌មានន័យថាការចេះកោតក្រែងចំពោះរៀមច្បងឪពុកម្ដាយគ្រូអីចឹងទៅអាចថានៅវ័យក្មេងខ្ចីគិតខ្លីហើយពេលខ្លះទៅអាចកើតចិត្តមើលស្រាលថាគេមិនដល់អញហើយក៏មានមានះនៅក្នុងខ្លួនមើងងាយគេសំបីគេរៀមច្បងគេចាស់ទុំជាបធរៈអីហ្នឹងក៏នៅគិតថាគេមិនដល់អញអាហ្នឹងស្វងអានឹងធរស្វងច្រើនណាស់ស្វងអញប្រកែអញឆ្លាតអញល្អជាងគេអញល្បីជាងគេការងារនឹងបើអត់ពីអញទៅដួលអញ្ចឹងគឺងក់ងោហោតែឈប់ហោតាបោះចោលដើម្បីឲ្យគេមវអីអីអញ្ចឹងទៅហើយធ្វើម៉េចឲ្យគេធឲ្យគេលុនតួអានឹងបើក្នុងភាពជាអ្នកដឹកនាំគេហៅមនុស្សនៅក្មេងខ្ចីក្មេងខ្ចីទាំងវ័យក្មេងខ្ចីទាំងចិត្តគំនិតហើយនឹងក្មេងខ្ចីទាំងបាត់ពិសោធន៍ហើយដល់អញ្ចឹងធ្វើអីនឹងឆេវឆាវមុងម៉ាំងព្រុសប្រាស់មិនមានចិត្តអំណត់អត់ធន់ទេហើយអានឹងបើពេលវេលាទៅមុខតិចទៀតទៅជួបរឿងច្រើនទៅវ័យរៀងចំណាស់ទៅជួបមនុស្សបានច្រើនទៅអាចរៀនសូត្របដូរចិត្តបដូរមានអ្នកនឹងបានខ្លះបើអាចដូចថាកំណត់ដឹងខ្លួនឯងប៉ិនបើថានៅតែមានអ្នកអញ្ចឹងអានឹងធ្វើការមួយគេមិនកើតមិនបានល្អទេលំងលំាំងហើយយូរយូរទៅគេធុញមានណាគេអង្គុយថាមកគ្រប់ត្រួតយើងរហូតទេអញ្ចឹងគេថាបើតើធំបានទេក៏ជើញតាមតណើចោះអាហ្នឹងទៅទៀតហ៎គេស្រឡាញ់ចំណេះដឹងជំនាញប្រកែប៉ុន្តែចិត្តហ្នឹងវាមិនសេះមិនសូវចេះអត់ធន់អញ្ចឹងធ្វើការងារមិនបានចោះសំរងហើយគេធុញគេធុញឃើញទ្រាន់ណាមិនមែនជាចរិតរបស់អ្នកដឹកនាំទេស្វែងយល់អំពីដំណើរនៃធម្មជាតិនឹងពេលរឿងអីកើតឡើងមិនត្រូវតាមបំណងរបស់យើងមួម៉ៅយើងចង់ឲ្យរឿងនឹង
មកអញ្ចេះវិញតាមចិត្តយើងចង់បានចង់ឲ្យមនុស្សនឹងត្រូវទៅធ្វើតាមការគិតរបស់យើងហើយរឿងវាមិនមែនចេះតែបានតាមចិត្តយើងចង់រហូតទេហើយមនុស្សក៏មិនមែនចេះតែធ្វើតាមបំណងយើងគ្រប់ពេលដែរវាមានហេតុគ្រប់គ្រាន់ទើបរឿងនឹងវាកើតមកអញ្ចឹងរឿងល្អក្តីរឿងអាក្រក់ក្តីបើអាការប្រាថ្នាជាប់ជំពាក់ចង់នឹងខ្លាំងហើយដល់ពេលវាមិនបានដូចយើងប្រាថ្នានឹងខកចិត្តក៏ខ្លាំងដែរជាងវាតតែយើងរៀនស្វែងយល់ពីការពិតបំណងប្រាថ្នាយើងមានហើយប៉ុន្តែក៏ត្រូវប្រាប់ខ្លួនឯងថាវាមិនមែនចេះតែបានតាមចិត្តយើងចង់រហូតទេបើបនយើងមានការជួយព្យាយាមយើងគ្រប់គ្រាន់វានឹងបានសម្រេចទេដូចជាយើងដាំទឹកមកកំសៀវវាត្រូវការពេលវេលាបើក្តៅនឹងវាគ្រប់គ្រាន់ទឹកនឹងវាពុះហើយបើដុតនឹងវាមិនទាន់ចំណាយពេលគ្រប់គ្រាន់ត្រូវដល់វាពុះវាមិនពុះទេយើងទទួលស្គាល់ថាហេតុដែលយើងធ្វើមកបានប៉ុណ្ណឹងយើងចង់បាន100ប៉ុន្តែវាបាន80ដោយសារហេតុហ្នឹងវាមានតែ80អញ្ចឹងយើងប្រឹងបន្តទៅទៀតទៅយើងចង់ឲ្យគេបានល្អជួយណែនាំគេទៀតទៅបើយើងមួម៉ៅក្តៅក្រហាយខឹងជេរបន្តិចផ្ដាសាទៅអា80ហ្នឹងវានៅតែ80ដដែលទេវាប៉ុន្តែវាបានអាមួម៉ៅក្តៅក្រហាយកើតទុកហ្នឹងជាងតើលរៀនស្វែងយល់អំពីដំណើរនៃធម្មជាតិហេតុផលហ្នឹងរឿងល្អកើតឡើងក៏យើងហ៊ានទទួលព្រមទទួលឬមិនល្អក៏ត្រូវតែប្រឈមមុខដែរថាអាហ្នឹងវាជាហេតុផលមានហេតុប៉ុណ្ណឹងទើបបានផលប៉ុណ្ណឹងមកហើយប្រឹងប្រែងបន្តទៅទៀតតែមិនមែនស្អីស្អីត្រូវតាបានដូចយើងគិតមិនមែនគេចេះតែធ្វើតាមចិត្តយើងចង់ហែតែកាលណាយើងដាក់កំណត់អញ្ចឹងហើយគេមិនធ្វើតាមរឿងមិនដូចចិត្តអាហ្នឹងយើងកើតទុកខ្លាំងហើយយើងអត់មានបញ្ញាហើយយើងមានតកាប្រកាន់ខ្លាំងទៅយើងកើតទុកក៏ខ្លាំងដែរមានកូនចៅមួយចំនួនហ្នឹងសនុំពោថាលោកគ្រូធ្លាប់និយាយពីការដឹងគុណម៉ែឪហ្នឹងច្រើនហើយសូមឲ្យលោកគ្រូនិយាយពីរឿងមាតាបិតាខ្លះផងដោយសារមានចំណុចខ្លះលោកពុកអ្នកម្ដាយលោកអាងគាត់ជាអ្នកបកើត
ចឹងគាត់ប្រើសិទ្ធិអំណាចនឹងជាមនុស្សចាស់គឺថាក្របសង្កត់មិនផ្ដល់ឱកាសឲ្យកូនចៅនឹងបានផ្ដល់យោបល់ឬក៏មានជាមតិក្នុងការគិតពិចារណាអីទេគឺថាអញថាអញ្ចឹងត្រូវតែធ្វើតាមអញបើមិនធ្វើតាមអញទេអញចេះចុះអីចឹងទៅហើយចឹងវាមានសម្ពាធផ្លូវចិត្តដល់កូនចៅមួយចំនួនដែរដោយសារដូចថាឪពុកម្ដាយមិនមែនលះបង់កិលេសអស់ណាវានៅអាមួម៉ៅអាក្រេវក្រោតអាតូចចិត្តអន់ចិត្តនឹងហើយដល់អញ្ចឹងពាក្យសម្ដីខ្លះអង្វើខ្លះវាប៉ះពាល់រហូតដល់វាយទាត់ធៈឬក៏គៀបសង្កត់អីចឹងទៅទៀតក៏មានឯកូនចៅខ្លះផ្ញើសារមកនឹងអាចថាគាត់ព្រួយបារម្ភពីកូនក្នុងការរៀបចំជីវិតរបស់កូននឹងរៀនសូត្រធ្វើមុខរបរប៉ុន្តែតលែឪពុកម្ដាយមានឧបេក្ខាមានបញ្ញាដែរយើងគិតថាកូនមិនអាចថិតនៅក្រោមការគ្រប់គ្រងយើងរហូតបានទេគេត្រូវមានជីវិតខ្លួនគេគេត្រូវទទួលខុសត្រូវគ្រួសារគេអញ្ចឹងតលែផ្ដល់ឱកាសឲ្យគេមានលទ្ធភាពក្នុងការសម្រេចចិត្តគ្រប់គ្រងជីវិតហើយនឹងឲ្យគេចេះឈរឲ្យមានលំនឹងរឹងប៉ឹងក្នុងជីវិតកុំឲ្យស្អីស្អីតិចរត់មករយយើងឬក៏យើងអ្នកក្របសង្កត់ទាំងស្រុងទៅដោយដបូលផ្ទះយើងអត់យើងក្របទៅអាស្មៅឬក៏ដើមឈើពីក្រមហ្នឹងវាអត់ស្អើដោះលូតលាស់បានល្អវាវัววัวអញ្ចឹងអញ្ចឹងយើងផ្ដល់ឱកាសឲ្យកូនចៅនឹងរឹងប៉ឹងយើងអញ្ចឹងបាននៅក្នុងព្រមៀធរនឹងមេត្តាស្រឡាញ់ករុណាជួយសង្គ្រោះពេលកូនមានទុក្ខមុទិតាពេលកូនសុខសប្បាយយើងសប្បាយជាមួយដល់ឧបេក្ខាមានបញ្ញាមួយកំណត់ដឹងថាកូនត្រូវតែរឹងប៉ឹងន័យមួយថាស្រឡាញ់កូនឲ្យស្មើគ្នាន័យមួយថាកូនត្រូវតែជាមនុស្សម្ចាស់ការលើជីវិតខ្លួនឯងកូនត្រូវតែមានចំណេះដឹងកូនត្រូវតែចេះគ្រប់គ្រងជីវិតខ្លួនឯងអញ្ចឹងឲ្យកូននឹងមានទាំងសមត្ថភាពចំណេះដឹងជំនាញសុខភាពហើយមានទាំងចំហស្មារតីនឹងរឹងប៉ឹងហើយអញ្ចឹងដើម្បីឲ្យកូនមានចំហស្មារតីរឹងប៉ឹងវាតលតាមម្ដាយឪពុកនឹងដូចថាឲ្យកូននឹងអាចមានឱកាសអាចសម្រេចចិត្តនៅលើជីវិតរបស់ខ្លួនឯងបានខ្លះដែរមិនមែនថាប្រឡែងទៅទាំងស្រុងទេប៉ុន្តែត្រូវតែឲ្យកូននឹងរៀនរក្សាចំហរៀនម្ចាស់ការលើជីវិតខ្លួនឯងទើបថ្ងៃក្រោយទៅកូននឹងរឹងប៉ឹងបានបើមិនចឹងទេទុនល្វែកល្វក់មិនអាចរឹងប៉ឹងមិនអាចប្រឈមមុខនឹងបញ្ហាក្នុងជីវិតបានទេThank you.
អ្នកខ្លះនិយាយអីក៏ដឹងដែរដឹងឲ្យទៅពីគ្រប់រឿងឲ្យតែមានប្រធានបទលើកមកនឹងមិនចេះស្ងាត់ទេលើកពីនេះមកនិយាយខុសខ្លះត្រូវខ្លះនិយាយឲ្យតែបានឮមាត់ក៏មាននិយាយឲ្យតែគេកោតទៅក៏សឹងមានអានឹងគេជាមនុស្សខ្វះការអត់ធន់ក្នុងការនិយាយការគ្រប់គ្រងចិត្តខ្លួនឯងវាពុះកជ្រោលចង់តែបរហាចង់តែនិយាយចង់តែឲ្យគេដឹងថាខ្លួនឯងនឹងចេះហើយដល់ពេលអ្នកចេះមែនតើនោះពេលខ្លះគេអង្គុយសើចទៅវិញប្រៀបធៀបមនុស្សប្រភេទនឹងមនុស្សបោតអត់ទឹកវារងអរាំងបានតាសំឡេងបើអ្នកដែលគេចេះមែនតើបោតមានទឹកមិនសូវលឺទេប៉ុន្តែធ្ងន់និយាយមួយម៉ាត់មួយម៉ាត់មកបានការជាងពេលខ្លះយើងរៀនរក្សាមាត់ខ្លះកុំឲ្យយើងចេះគ្រប់រឿងគ្មានចន្លោះបើនៅក្នុងធម៌លោកហៅសពញ្ញូសពញ្ញូមានន័យថាដឹងគ្រប់សំដៅទៅលើព្រះសម្មាសម្ពុទ្ធប៉ុន្តែយើងជាពុទ្ធជនឯអ្នកខ្លះហ្នឹងគឺថានិយាយដូចលៀកផ្ទុះភុងផាំងមុងម៉ាំងទៅគ្មានគិតដល់វេនគេនិយាយដល់ម៉ោងហើយស្ដាប់គេខ្លះផងអីអត់ទេហើយដល់ពេលយូរយូរទៅខ្លាចទៅជាសម្ដីស្រើវាស្រាលថ្ងៃក្រោយគាត់នៅឃើញមនុស្សហ្នឹងអើយដូចជាមិនស្អីជាបានសាច់កាយទេដូចលៀកផ្ទុះភុងផាំងភុងផាំងអញ្ចឹងព្រះអង្គសម្ដែងនៅក្នុងពាក្យថាធម្មបទនឹងនិយាយច្រើនប៉ុន្តែអត់បានការចាញ់និយាយមួយម៉ាត់ពីរម៉ាត់ប៉ុន្តែវាមានប្រយោជន៍អញ្ចឹងយើងសុខចិត្តរៀនរក្សាតម្លៃនៃពាក្យសម្ដីរបស់យើងបើនិយាយទៅដោយប្រុងប្រយ័ត្នមើលពេលវេលារើសរោពាក្យសម្ដីណាឲ្យបានសមរម្យហើយយើងចេះស្ដាប់គំនិតយោបល់អ្នកដទៃចេះរៀនសូត្រចេះកលែងខ្លះយើងមិនដឹងនឹងកុំទៅកុំប្រឹងធ្វើដឹងពេកធ្វើងងខ្លះទៅដើម្បីបានទទួលចំណេះដឹងពីអ្នកដទៃយើងនិយាយបានតាថាកកោកកាយរឿងដែលយើងចេះហើយប៉ុន្តែយើងស្ដាប់ទៅយើងបានទទួលចំណេះដឹងថ្មីអាចមានចំណេះដឹងថ្មីដែលយើងមិនទាន់ចេះអញ្ចឹងយើងរៀនរក្សាមាត់យើងឲ្យបានល្អតាមផ្លូវមកវត្តហ្នឹងហើយនឹងនៅតាមភូមិហ្នឹងឃើញបងប្អូនយើងខ្លះពេលល្ងាចគាត់ដូចសប្បាយគាត់ជុំគ្នាជួលកៅផឹក
ស៊ីជ្រៀងរាំដាក់បាសក្អិលក្អិលគាត់ដូចអត់ខ្វល់រឿងថាកូវីដមិនកូវីដអីទេជុំគ្នាហើយគឺសុបាយហើយអានឹងខ្ញុំដាក់ថាភាពនឹកឃើញដូចនៅប្រទេសអឺរ៉ុបនិងអាមេរិកអស់ថ្ងៃនេះដែលមនុស្សមួយចំនួនហ្នឹងអត់ខ្វល់នឹកថាវាមិនអីទេហើយដល់ពេលវាអីផ្ទុះបាត់ហើយមួយថ្ងៃស្លាប់អស់1000អ្នកជាងអីចឹងទៅនៅអាមេរិកហ្នឹងបើវាឆ្លងស្លាប់ម្នាក់ឯងអាហ្នឹងមិនជាប្រមាណទេប៉ុន្តែនៅវាអាចនឹងឆ្លងដល់ប្រពន្ធកូនដែលគ្នាមិនដឹងអីនៅផ្ទះហ្នឹងវាជាការយកអាយុជីវិតខ្លួនឯងអាយុជីវិតគ្រួសារទៅបដូរនឹងដបស្រាវាជារឿងវិធកម្មមិនទទួលខុសត្រូវខ្លាំងមែនទែនក្នុងនាមយើងជាម្ចាស់គ្រួសារហើយក្នុងនាមយើងជាពលរដ្ឋក្នុងភូមិក្នុងស្រុកហ្នឹងហើយទោះបីជារដ្ឋប្រឹងប៉ុណ្ណាក៏ដោយបើយើងមិនព្រមចូលរួមការពារអាយុជីវិតខ្លួនយើងអាយុជីវិតគ្រួសារទេវាអន្តរាយទាំងអស់គ្នាហើយអានឹងព្រះអង្គសម្ដែងពីសេចក្តីប្រមាទព្រះអង្គសម្ដែងថាប្រមាទទោមច្ចុណោប្រទាំងការប្រមាទធ្វើប្រហែសហ្នឹងជាផ្លូវនៃសេចក្តីស្លាប់ហើយដល់ពេលមុំដឹងខ្លួនវាខកពេលបាត់ហើយស្លាប់ប្រពន្ធស្លាប់កូនស្លាប់ខ្លួនឯងឆ្លងគេឆ្លងឯងអានឹងយើងបង្កវិនាសកម្មដល់គ្រួសារដល់សង្គមជាតិជាបាបកម្មធ្ងន់អញ្ចឹងស្មានថាចាំពេលហើយនឹងផឹកស៊ីអីក៏ផឹកចាស់ប៉ុន្តែក្នុងកលតិសៈនេះវាជាការមើងងាយជីវិតខ្លួនឯងផងជីវិតគ្រួសាររបស់ខ្លួនឯងផងហើយនឹងជាការផ្ដល់នៅហានិភ័យដល់ប្រទេសជាតិដែលកំពុងតែជួបបញ្ហានឹងផងចាំសេចក្តីសុខពីអ្នកដទៃដល់គេញឹមដាក់គេសរសើរគេលើកជើងបានយើងសប្បាយចិត្តអានឹងគួរថ្នាក់ពីព្រោះសុខនឹងនៅនឹងគេពេលណាគេសប្បាយចិត្តគេឲ្យយើងពេលណាគេអត់សប្បាយចិត្តគេអត់ឲ្យយើងកើតទុក្ខអញ្ចឹងវាតលយើងមានស្មារតីពិចារណាថាបើគេសរសើរគេលើកទឹកចិត្តអានឹងវាជាផលបុណ្យជាផលនៃការផឹងប្រែងរបស់យើងប៉ុន្តែបើគេនិយាយអខកដោយកំហឹងនិន្ទាឈ្នាននេះក៏កុំឲ្យយើងរងអតិពល
ីពាក្យសម្ដីរបស់គេនឹងពេកគិតថាវាជាផលបាបគ្រាន់តែជាសម្លេងប៉ះទៅជាហើយរលត់ទៅវិញបាត់មិនយកមកអោបទុកទេយើងប្រឡែងវាទៅទោះជារឿងល្អក្តីរឿងមិនល្អក្តីកើតហើយរលត់ទៅវិញហើយយើងហាមឃាត់វាមិនបានវាជាដំណើរនៃធម្មជាតិចឹងផ្លូវចិត្តរបស់យើងវាមានប្រព័ន្ធការពារគឺបញ្ញាស្មារតីមើលអំពីរឿងរ៉ាវដែលកើតឡើងវាមានហេតុមានផលរបស់វាទោះជារឿងល្អក្តីទោះជារឿងមិនល្អក្តីហើយយើងទទួលយកបានទាំងសងខាងដូចយើងរែករែកចឹងវាខ្លាំងខ្លែងគ្នាជីវិតនេះវាមានពេលបានល្អវាមានពេលមិនបានល្អវាមានពេលគេសរសើរវាមានពេលគេនិន្ទាវាមានពេលយើងធ្វើខុសហើយគេស្ដីបន្ទោសវាមានពេលយើងធ្វើល្អហើយគេលើកតម្កើងវាមានពេលយើងធ្វើល្អហើយមានអ្នកនិន្ទាឈ្នានេះបែរដល់យើងក៏មានដែរអាហ្នឹងយើងគួរឲ្យអាណិតគាត់វិញឯងអត់មានអីត្រូវទៅខឹងទៅតាមជេរបន្តិចផ្ដាសាគាត់ទេអាណិតថាគាត់ខ្វះបញ្ញាចិត្តចំណែននិន្ទាឈ្នានេះក្តៅសាហាវខ្លួនឯងគួរឲ្យអាណិតវិញតាមិនគួរឲ្យខឹងចងគំនុំគុំគួនជាងយើងអត់ផ្ញើសេចក្តីសុខនៅនឹងរបស់ខាងក្រៅនៅនឹងអ្នកដតីឯងយើងព្យាយាមបំពេញកិច្ចការងារឲ្យអស់ពីចិត្តពីថ្លើមជាទួនាទីរបស់យើងរឿងគេសរសើរឬគេនិន្ទាហ្នឹងឬគេយើងទៅហាមឃាត់ការគិតហាមឃាត់មាត់គេមិនបានទេបើគេសរសើរក៏អរគុណគេទៅប៉ុន្តែកុំឲ្យមានមោទនភាពអួតក្អេងក្អាងបើគេនិន្ទាយើងមកពិចារណាថាវាជាកំហុសរបស់យើងយើងធ្វើមិនទាន់គ្រប់គ្រាន់ឬក៏គេមានចិត្តចំណែននិន្ទាបើថាយើងខុសឆ្គងហើយយើងអរគុណគេដូចជាគេប្រាប់ថាមុខយើងប្រឡាក់ធ្យូងអញ្ចឹងយើងគួរអរគុណគេហើយបើគេនិយាយដោយចិត្តអខ្វក់កំហឹងចំណែននិន្ទាហ្នឹងយើងអាណិតគាត់ព្រោះគាត់ស្ពាយបាបយកទៅតាមខ្លួនអញ្ចឹងយើងប្រព័ន្ធការពារចិត្តរបស់យើងរឹងមាំយើងអត់សូវរងឥទ្ធិពលពីខាងក្រៅមកនេះអ្នកខ្លះនោះមានទម្លាប់ជួយចិត្តតាមដានដឹងរឿងគេជីវិតតល់ខ្លួនដីប្រពន្ធសង្សារមុខរបរចេះចោះបើត្រូវនិយាយហ្នឹងគឺថាព្រោះអូបែកអូហូស្ទឹងទៅជួនកាលរឿងខ្លះដឹងជាងសម័យខ្លួនគេម្ចាស់រឿងនឹងទៅទៀតក៏មានដែរកាត់ស្មានខ្លះបន្ថែមបន្ថយខ្លះនិយាយហ្នឹងដូចថាខ្លួនឯងនឹងដឹងសពដឹងគ្រប់ទៅបើវាជាការរៀនសូត្រយកបទពិសោធន៍ដើម្បីអភិវឌ្ឍខ្លួនយើងអាហ្នឹងជារឿងល្អឯងគាត់ផឹងប្រែងមិនតស៊ូមិនបានគាត់បានជោគជ័យអញ្ចឹងអីចឹងតែហ្នឹងជារឿងល្អប៉ុន្តែគាត់និយាយគ្រាន់តែដើម្បីនិយាយ
វាអត់មានបានប្រយោជន៍ដល់យើងអ្នកនិយាយហើយអ្នកស្ដាប់ហ្នឹងក៏វាអត់បានប្រយោជន៍ទៀតពេលខ្លះទៅវាជ្រុលជ្រួសទៅជារឿងបលឹះទៅជារឿងបកាច់ប្រខូចបន្ថែមបន្ថយអីចឹងវាជារឿងបាបទៅវិញអឺព្រោះមាត់នេះវាជាប្រភពនៃបុណ្យក៏បានបុណ្យច្រើនព្រះអង្គប្រើពាក្យសម្ដីជួយដោះទុក្ខមនុស្សបានច្រើនណាហើយក៏ជាប្រភពនៃបាបដែរពីព្រោះនិយាយដើម្បីបកាច់ប្រខូចឬក៏ធ្វើឲ្យគេឆ្លោះគ្នាឬក៏និយាយអត់ប្រយោជន៍នៅក្នុងធម៌លោកហៅថាសម្ផបលាបៈហ្នឹងអញ្ចឹងបានព្រះអង្គមិនសរសើរអ្នកដែលនិយាយច្រើនឲ្យអត់បានការទេព្រះអង្គសរសើរសម្បីអ្នកនឹងនិយាយតិចក៏ដោយប៉ុន្តែបានជាប្រយោជន៍ដល់អ្នកស្ដាប់ឲ្យបានចម្រើនដោយមុខរបរដោយកុសលធម៌អញ្ចឹងតែហើយអ្នកដែលជឿចិត្តនិយាយនឹងវាបង្កើនឧបនិស័យមួយគឺថាចង់តែនិយាយហើយចង់តែដឹងចង់តែសួរជីកឬជីកគល់ដល់ណាហើយអ្នកនឹងមិនហើយស្លងវងលួងទៅនិស័យត្រូវគ្នានឹងជុំគ្នានិយាយរឿងគេនឹងផ្អែមាត់ហើយបាបតែអានឹងវាមិនបានជាបុណ្យជាកុសលអីហើយយើងខាតពេលខាតវេលាអត់សូវបានមើលមកខ្លួនឯងថាយើងត្រូវកែតម្រូវអីខ្លះយើងត្រូវអភិវឌ្ឍខ្លួនឯងអីខ្លះហេបើក្នុងនាមថាជាគ្រូជាម្ដាយជាឪពុកអានឹងយើងត្រូវមើលកូនខុសត្រូវស្ដីថាអញ្ចឹងហ្នឹងជាតួនាទីប៉ុន្តែក្នុងន័យនេះក៏មិនមែននិយាយដើម្បីគ្រាន់តែដើម្បីនិយាយទេគឺដើម្បីឲ្យបានមនុស្សនឹងល្អឡើងវិញអានឹងជារឿងការណែនាំជាធម្មទេសនាអានឹងបានបន់ដល់អ្នកនិយាយវិញក្នុងចេតនាជួយគេបានល្អប៉ុន្តែបើគ្រាន់តែនិយាយដើម្បីឲ្យតែនិយាយទេអានឹងវាអត់ប្រយោជន៍ឲ្យបានបាបដល់អ្នកនិយាយនឹងវិញទៀតប៉ុន្តែវាសនារបស់យើងមិនដូចគ្នាទេនឹងអាចមកពីសម្ពាយបនយើងផ្សេងគ្នានឹងការប្រឹងប្រែងរបស់យើងក្នុងពេលបច្ចុប្បន្នហ្នឹងមិនដូចគ្នាបើបុគ្គលនឹងធ្លាប់ចិញ្ចឹមម៉ែចិញ្ចឹមឪធ្វើទានរក្សាសិលជួយសង្គ្រោះអ្នកដទៃច្រើនបនហ្នឹងធ្វើឲ្យអ្នកនឹងមានសំណាងល្អជួបមនុស្សល្អប្តីប្រពន្ធល្អរស់ស៊ីក៏បានរីកចម្រើនលឿនចឹងតើកូនខ្លះទៀតបន់តិចពីអតីតមកចឹងជួនកាលរូបមិនស្អាតជួយចិត្តខឹងច្រើនតើហើយចំណេះវិជ្ជាបញ្ញាញាណហ្នឹងក៏តិចដោយសារយើងមិនសូវសមការរៀនសូត្រ
ឯងមិនសូវបានធ្វើទានកំណាញ់មិនសូវចំម៉ែចំអើអីពីដើមមកហ្នឹងធ្វើឲ្យជោគវាសនាអ្នកហ្នឹងទៀបចឹងទៅអាហ្នឹងកម្លាំងកម្មពីអតីតប៉ុន្តែបើបុគ្គលហ្នឹងប្រឹងប្រែងរៀនសូត្រតស៊ូព្យាយាមក្នុងពេលបច្ចុប្បន្នបន្ថែមអាហ្នឹងអាចជួយយឺតយូរធ្វើឲ្យជោគវាសនាហ្នឹងបានប្រសើរបាននៅក្នុងធម៌និយាយអំពីមកងងឹតទៅវិញភ្លឺកើតមកក្រប៉ុន្តែប្រឹងប្រែងទៅធ្វើឲ្យចម្រើនជីវិតជាចុងក្រោយទៅវិញជីវិតថ្មីនេះល្អអញ្ចឹងយើងគួរគុំមានចិត្តចណែននន្ទាឈ្នាននេះគេឯងអ្នកខ្លះមិនបានអប់រំចិត្តហ្នឹងសំបីតាបងប្អូនខ្លួនឯងហ្នឹងក៏ចណែនហើយទៅខឹងម៉ែខឹងឪថាស្រឡាញ់តាអ្នកនេះអត់ស្រឡាញ់ខ្ញុំចឹងបានខ្ញុំក្រចឹងបានខ្ញុំរងងតាមពិតទៅម៉ែឪស្រឡាញ់កូនទាំងអស់គ្នាហ្នឹងប៉ុន្តែកម្លាំងកម្មរបស់កូនហ្នឹងមិនដូចគ្នាអញ្ចឹងមិនអាចឲ្យវាសនារបស់កូនហ្នឹងបានដូចគ្នាទេទឹកចិត្តម៉ែឪនៅតែជួយហើយជួយអ្នកដែលពិបាកហ្នឹងជួយច្រើនជាងគេទៀតផងអញ្ចឹងយើងគួររីករាយជាមួយនឹងសេចក្តីសុខការរីកចម្រើនរបស់បងប្អូនយើងហើយយើងប្រឹងប្រែងសាងបុណ្យកុសលជាមួយពុកម៉ែយើងតាមកម្លាំងធនធានធ្វើបុណ្យធ្វើកុសលចែករំលែកសេចក្តីស្រឡាញ់ទឹកចិត្តល្អភាពរស់រាយរាក់ទាក់សិលអាហ្នឹងយើងអត់មានទ្រព្យធ្វើយើងធ្វើតាមកម្លាំងរបស់យើងយើងធ្វើតាមពាក្យសម្ដីរបស់យើងមុខមាត់របស់យើងរស់រាយរាក់ទាក់ជាកម្លាំងសិលអាហ្នឹងក៏ជួយយើងឲ្យបានចម្រុងចម្រើនដែរនៅក្នុងរឿងពុទ្ធសាសនាមួយភិក្ខុមួយអង្គលោកខ្សត់បន់មិនសូវបានធ្វើទានអញ្ចឹងធ្វើឲ្យមកបួសហើយហ្នឹងក៏អត់មានញាតិញោមណានិមន្តទៅបន់ទៅទៀតដែរខ្សត់ណាស់គេមិនសូវស្គាល់បានព្រះអង្គប្រាប់ឲ្យភិក្ខុអង្គហ្នឹងអាសាយកទឹកមកដាក់កន្លែងប្រសងលៀងជើងដងទឹកសម្រាប់ប្រសងឆាន់រៀងរាល់ថ្ងៃអញ្ចឹងទៅដោយកម្លាំងបន់ពេលបច្ចុប្បន្នញាតិញោមពុទ្ធបរិស័ទឃើញលោកអាសាក៏ស្រឡាញ់រាប់អាននិមន្តលោកទៅបន់ប្រគិនចង្ហាន់ចឹងទៅដោយកម្លាំងបន់បច្ចុប្បន្នហ្នឹងហើយអញ្ចឹងម្នាក់ម្នាក់មានកម្លាំងកម្មហ្នឹងផ្សេងផ្សេងគ្នាទាំងកម្លាំងកម្មអតីតទាំងកម្លាំងកម្មបច្ចុប្បន្នយើងបានប៉ុណ្ណឹងដោយសារយើងដាំហេតុមកប៉ុណ្ណឹងអញ្ចឹងយើងគួររីករាយជាមួយបន់គេហើយយើងផងសាងបន់ខ្លួនឯងឲ្យបានច្រើន ដៃរបស់អ្នកដតីបើយើងធ្វើទុកក្នុងចិត្តខុសទំនងអាចនាំឲ្យយើងមួម៉ៅក្រៅក្ហាយខឹងមិនបាននិយាយអញ្ចឹងខ្ញុំមិនមែនចឹងទេមិនបលើសមិនបកាច់បកខូចអីចឹងទៅ
ពេលខ្លះដូចថាគាត់មិនពេញចិត្តនឹងយើងអញ្ចឹងយើងធ្វើអីក៏ខុសដែរយោចំណុចខ្សោយចាប់កំហុសនិយាយបលើសឬក៏បកាច់ខូចទៅទៀតក៏មានដែរអញ្ចឹងបើយើងត្រូវនិយាយប្រាប់ពីខ្លួនយើងថាខ្ញុំមិនចេះទេមិនមែនអញ្ចឹងទេបែរជាបងយល់ច្រឡំហើយអីចឹងទៅហើយបើគាត់ស្ដាប់បានអាហ្នឹងក៏ជារឿងល្អបើគាត់នៅប្រកាន់មាំខឹងបកាច់ប្រខូចអាហ្នឹងគាត់ជាអ្នកបាបឯងចិត្តគាត់ហ្នឹងប្រឡាក់ដោយអកុសលហើយគាត់មួម៉ៅគាត់ស្ពាយបាបហ្នឹងទៅតាមខ្លួនគាត់ហើយហើយយើងល្អមិនល្អយើងដឹងខ្លួនយើងក្នុងធម៌លោកថាសុទ្ធិអសុទ្ធិបច្ចត្តង្នាញោអញ្ញវិសោទយេយើងស្អាតមិនស្អាតបរិសុទ្ធមិនបរិសុទ្ធយើងខ្លួនឯងជាអ្នកដឹងគេអ្នកដតីមិនអាចមកប្រឡាក់ចិត្តយើងឲ្យបាបឲ្យបន់បានទេវាអាចដែរថាយើងមានបាបកម្មពីអតីតមកធ្លាប់កាច់ប្រខូចពីអ្នកណាមកបានយើងត្រូវគេកាច់ប្រខូចបន្ថែមបន្ថយអីចឹងទៅហើយបើយើងមួម៉ៅក្តៅក្រហាយខឹងជេរបចោអីទៅវាបានបាបថ្មីថែមអាបាបចាស់ហើយមួម៉ៅក្តៅក្រហាយហ្នឹងជាបាបថ្មីវាបកកម្មពៀវរាទៅមុខម្យ៉ាងទៀតអាត្មាថាអ្នកនិយាយហ្នឹងក៏គួរពិចារណាដែរកុំឲ្យមានមាត់ឲ្យចេះតែនិយាយតែប្រេះតែផ្ដាស់មិនបានគិតអាណិតទៅដល់ទៅជាអ្នកស្ដាប់ផងណាពេលខ្លះមិនដឹងរឿងអីគេប្រកាសទេប៉ុន្តែស្មានទៅថាទៅដូចជាយើងនឹងដឹងណាស់អញ្ចឹងយើងគួរពិចារណាថាបើគេនិយាយដាក់យើងអញ្ចឹងតើតើយើងមានអារម្មណ៍យ៉ាងម៉េចដែរហើយគេក៏មានចិត្តអញ្ចឹងដែរជាប្រតិជនដូចគ្នានឹងវាអញ្ចឹងហើយតើកាលណាយើងនិយាយពាក្យមិនល្អមិនពិតបលើសទៅវានាំឲ្យប្រេះឆាមើលមុខគ្នាមិនចំមានឫទ្ធចិត្តនឹងប្រេះស្រាំទៅមិនងាយធ្វើការងារជាមួយគ្នាបានល្អទេវាតលតែចេះអត់ឱនយោគយល់ស្រឡាញ់អនុគ្រោះហើយបើនិយាយនឹងក៏ក្នុងន័យណែនាំជួយតម្រែតម្រង់ឲ្យបានចម្រើនទៅមិនមានក្នុងន័យថាបំភ្លេចបំផ្លាញឲ្យអន្តរាយរឿងចំណែនឈ្នានេះអីទេចង់ឲ្យតែបានចម្រុងចម្រើនទៅចឹងអានឹងយើងសុខចម្រើនទាំងអស់គ្នាការគម្រាមកំហែងធ្វើបាបវាយទាត់ធៈឬក៏ធ្វើបាបផ្លូវចិត្តឬក៏អ្នកនឹងធ្លាប់ឆ្លងកាត់របបឃោឃៅកັບសម្លាប់ឬក៏ជួបគ្រោះថ្នាក់ណាគួរឲ្យរន្ធត់បាត់បង់មនុស្សជាទីស្រឡាញ់អញ្ចឹងអារម្មណ៍នឹងវាធំ
់មកក្នុងធម៌លោកហៅអតិមហន្តារម្មណ៍វាធ្វើឲ្យយើងចងចាំក្នុងចិត្តបានយូរហើយវាងាយនឹងប៉ះពាល់ផ្លូវចិត្តទៅថ្ងៃក្រោយទៀតមានរឿងមានហេតុអីតិចតួចសំឡេងខ្លាំងអីតិចតួចធ្វើឲ្យអ្នកនឹងឆាប់តក់ស្លុតឬក៏អ្នកនឹងជួចចិត្តគិតច្រើនព្រួយច្រើនបារម្ភច្រើនរឿងដែលមិនទាន់មកដល់នឹងចេះតែភ័យព្រួយបារម្ភឬក៏ជួចចិត្តដេកដៅកាហាយស្ដាយក្រោយរឿងដែលហួសទៅហើយក៏វាធ្វើឲ្យចិត្តនឹងក្រៀមហើយងាយនឹងធ្លាក់ចូលទៅក្នុងភាពភ័យខ្លាចហ្នឹងអញ្ចឹងវាតើឡើយយើងមានសតិមានស្មារតីហ្នឹងជាប្រចាំនៅក្នុងខ្លួនយើងកុំឲ្យសើវាកុំសើឲ្យវាដើរលេងទៅអតីតកាលឬក៏ទៅអនាគតច្រើនពេកដេកដើរឈរអង្គុយនិយាយស្ដីស្លៀកពាក់ហ្នឹងឲ្យស្មារតីនៅក្នុងខ្លួនហ្នឹងកុំឲ្យមានតែខ្លួនហើយព្រលឹងចេញទៅបាត់ហ្នឹងខ្មែរយើងឃើញអ្នកផាំងផាំងហ្នឹងដូចថាព្រលឹងអត់សូវនៅក្នុងខ្លួនណាអញ្ចឹងវាតើថាទាញស្មារតីទាញចិត្តហ្នឹងមកនៅនឹងសកម្មភាពដែលយើងធ្វើជាប្រចាំហ្នឹងហើយបើចិត្តហ្នឹងវានឹកដល់រឿងអតីតកាលកន្លងហួសទៅហើយអញ្ចឹងកំណត់ដឹងថាអូវាគ្រាន់តែជាចិត្តគិតទេវាកើតហើយវារលត់ទៅវិញឯរឿងហ្នឹងវាផុតបាត់ទៅហើយអញ្ចឹងបើវាព្រួយរឿងដែរមិនទាន់មកដល់ស្មារតីហ្នឹងកំណត់ដឹងថាអូវាគ្រាន់តែជាចិត្តភ័យតែបារម្ភតែវាកើតហើយវារលត់ទៅវិញឯរឿងហ្នឹងមិនទាន់មកដល់ទេចាំពេលជួបវាចាំយើងដោះស្រាយវាហើយចិត្តហ្នឹងមកបំពេញការងារក្នុងពេលបច្ចុប្បន្នហ្នឹងរឿយរឿយដបងឡើយយើងអត់ឈ្នះវាទេចិត្តហ្នឹងវានៅតែគិតព្រួយគិតស្ដាយវល់វល់យ៉ាងហ្នឹងប៉ិនវាភ័យវាព្រួយវាស្ដាយក៏វាតាមបាតុភូតរបស់ចិត្តអញ្ចឹងទៅប៉ិនតែយើងកំណត់ដឹងថាអូវាគ្រាន់តែជាចិត្តភ័យទេវាកើតហើយវារលត់ទៅវិញហើយកុំដេកព្រួយជាមួយអាចិត្តភ័យហ្នឹងតែព្រួយមួយវាមួម៉ៅមួយវាវារត់តែបានចិត្តតែអញ្ចឹងហៅវាត្រឡប់មកវិញឲ្យវាមិននៅក្នុងបច្ចុប្បន្នបំពេញការងារណាដែលយើងត្រូវធ្វើហើយប្រាប់ខ្លួនឯងថាឥឡូវរឿងអតីតកាលហ្នឹងហួសហើយហួសហើយតែធ្វើម៉េចក៏កែមិនកើតដែរយកវាជាមេរៀនហើយនឹងរឿងអនាគតកាលចាំដល់ពេលចាំជួបចាំដោះស្រាយយើងរៀបចំនៅតែរៀបចំហ្នឹងប៉ុន្តែរឿងអនាគតយើងមិនអាចទស្សន៍ទាយបាន 100% ទេអញ្ចឹងបើផឹងឲ្យអស់ពីចិត្តពីខ្លៅថ្ងៃហ្នឹងឯងហើយបើថ្ងៃស្អែកជួបរឿងអីដោះស្រាយរឿងហ្នឹងមិនមែនថាមិនឲ្យប្រុងប្រៀបវាប្រុងប្រៀបប៉ុន្តែក៏មិនឲ្យលក់ខ្លួនទៅឲ្យអនាគតកាលដេកភ័យដេកព្រួយរហូតដែរបើចិត្តវាភ័យកាលឡើងកំណត់ដឹងថាអូនេះចិត្តភ័យមកវាមកប្រឡាចអញ្ចឹងវាគ្រាន់តែជាចិត្តទេកើតហើយរលត់ទៅវិញកើតហើយរលត់ទៅវិញប៉ុណ្ណាអញ្ចឹងយើងអត់ខ្លាយទៅជាជន់រងគ្រោះរបស់ចិត្តភ័យនឹងយើងខ្លាយទៅជាបលិសតាមមើលចិត្តភ័យនឹងវិញវានៅតែមកហ្នឹងយើងមិនអាចយកឈ្នះវាភ្លាមភ្លាមបានទេវាត្រូវការពេលវេលាអប់រំកាយវិចារចិត្តញ៉ាំគេងឲ្យបានធំធៅសម្រាកសម្រានឲ្យបានស្រួលបួលពោះពេលវេលាសម្រាកសម្រានហ្នឹងក៏មានឥទ្ធិពលខ្លាំងមកលើផ្លូវចិត្តរបស់យើងដែរហើយនឹង
អសាដកដង្ហើមធ្វើសមាធិស្ដាប់ធម៌ហាត់ប្រាណហើយនឹងចូលទៅក្នុងព្រៃធម្មជាតិទៅកុំឲ្យនៅស្មុកស្មុកអាហ្នឹងវាស្រឡាញ់មនុស្សណាដែលចូលនៅចូលស្មុកស្មុកហ្នឹងវាជួយចិត្តមនុស្សហ្នឹងណាអញ្ចឹងមានឱកាសប្រស្រ័យតាក់ទងជាមួយមនុស្សដែលជាកល្យាណមិត្តក៏អាចជួយយើងឲ្យបើពិបាកខ្លាំងត្រូវទៅជួបពេទ្យដើម្បីជួយមានថ្នាំអីចឹងអញ្ចឹងយើងរក្សាសុខភាពផ្លូវកាយផ្លូវចិត្តផងហើយរៀនមិនជាជនរងគ្រោះរបស់ចិត្តភ័យព្រួយហ្នឹងឯងអាហ្នឹងយើងអាចធូរស្រាលតិចម្ដងតិចម្ដងខកចិត្តវាកើតមកពីសេចក្តីប្រាថ្នារបស់យើងវាខ្ពស់ហើយដល់ពេលលទ្ធផលដែលបានមកវាទាបវាតិចអញ្ចឹងធ្វើឲ្យខកបំណងទៅឧទាហរណ៍ថាយើងចង់បាន10,000ស្អាប់បាន5,000ចង់ឲ្យគេស្ដាប់យើងធ្វើតាមយើងឲ្យគេធ្វើមិនតាមចិត្តយើងចង់ឬក៏យើងជួយគេហើយអស់ពីចិត្តពីសាមស្អាប់អណនឹងវាយប្រហារបកាច់បខូចយើងវិញចង់ខកចិត្តធ្លាក់ផ្លើមហ្នឹងយើងតលមានបញ្ញារៀនបញ្យលប្រាប់ខ្លួនឯងថាអ្វីអ្វីវាមិនមែនចេះតែបានតាមចិត្តយើងចង់រហូតទេអញ្ចឹងហើយជីវិតនឹងវាមានពេលខ្លះបានពេលខ្លះមិនបានអញ្ចឹងឯងវាមាន up and down អញ្ចឹងយើងទទួលស្គាល់ថានឹងជាផលឧទាហរណ៍ថាយើងចង់បាន10,000សម្រាប់វាបាន5,000នឹងជាផលហើយផលនឹងវាកើតមកពីហេតុដែលនាំឲ្យបានផលនឹងប៉ុណ្ណឹងវាអត់អាចមានអីលើសពីហេតុដែលយើងបានសាងមកទេយើងសាងមកប្រមាណយើងបានមកប៉ុណ្ណឹងយើងប្រឹងប្រែងតស៊ូបុណ្យយើងមានប៉ុណ្ណឹងបុណ្យយើងមាន5,000ណាអញ្ចឹងយើងទទួលស្គាល់ថានឹងវាជាផលនៃការប្រឹងប្រែងផលនៃបុណ្យរបស់យើងហើយយើងនៅខ្វះខាតចំណុចណាខ្វះខាតការប្រឹងប្រែងខ្វះខាតចំណេះជំនាញខ្វះខាតធនធានមនុស្សខ្វះខាតចំណេះវិជ្ជានឹងយើងបន្ថែមទៅបន្ថែមពីលើផលដែលយើងទទួលបាននឹងយើងបដោះហេតុថ្មីដើម្បីទទួលបានផលថ្មីហើយបើយើងអង្គុយមួម៉ៅក្តៅក្រហាយជេរបន្តិចមកពីវាមកពីចេះមកពីចោះអានឹងយើងដូចអង្គុយជេរផលផលហ្នឹងស្រូវហ្នឹងវាបានមហិតាវាបាន3តោនអញ្ចឹងចាឧទាហរណ៍ហើយយើងអង្គុយជេរផលហ្នឹងផលវានៅតែ3តោនអញ្ចឹងដែរលេបើយើងចង់បានផលថ្មីវាតលតែយើងមានបច្ចេកទេសថ្មីដើម្បីបានផលថ្មីហ្នឹងអាហ្នឹងយើងប្រឹងប្រែងទៅយកអ្វីដែលមានហ្នឹងអ្វីដែលមានហ្នឹងជាមូលដ្ឋានសម្រាប់អភិវឌ្ឍផលថ្មីទៀត
អ្នកខ្លះកើតមកវាថាមិនបានល្អប្រសើរដូចគេរូបក៏មិនស្អាតរៀនក៏មិនសូវបានចេះហើយរស់ស៊ីអីក៏មិនសូវទៅមុខហើយដល់អញ្ចឹងតាំងប្រៀបធៀបបងប្អូនគេគ្រាន់បើអញដូចជាយ៉ាប់យឺនឬក៏ថាមានប្តីមានប្រពន្ធទៅក៏មិនសំប្រកបទៅបែកបាក់ព្រាត់ប្រាស់ឆ្លោះកែកមានកូនមកតណាត់តណែងកូនមិនស្ដាប់មិនធ្វើតាមកន្លងធម៌អីចឹងហើយចឹងតូចចិត្តនឹងវាសនាមិនបានចឹងមិនបានចឹងមិនបានខ្ញុំពិបាកជាងគេអានឹងបើគិតតាមផ្នែកកម្មផលអានឹងវាមានតំណាក់តំណងមកមានកម្មចាស់មកហើយវាមានកម្មថ្មីផងកម្មចាស់ឧទាហរណ៍ថាយើងមិនបានសមឧបនិស្ស័យរៀនសូត្រមកអញ្ចឹងបច្ចុប្បន្នហ្នឹងរៀនចេះមិនទៅមុខហើយមិនបានសូវធ្វើទៀនចំម៉ែចំឪមករស់ស៊ីវាមិនសូវឡើងហើយបើត្រូវធ្លាប់កុហកបោកប្រាស់កັບគេងគេទៀតមកដាក់ទៅចេះតឡងចុងទៅមិនសូវជាចម្រុងចម្រើនទេហើយបើធ្លាប់និយាយបកាច់បខូចអេអូចធ្វើឲ្យអ្នកដតីបែកបាក់ព្រាត់ប្រាស់កូនបានមកគេមិនសូវស្ដាប់ប្រកបយើងធ្វើការងារនិយាយស្ដីអីទៅមិនជាមនុស្សមានទឹកមាត់ប្រៃទេនិយាយចោលគេមិនយកចិត្តទុកដាក់ទេអាហ្នឹងវាមានផលកម្មអញ្ចឹងមកផ្នែកហើយប៉ុន្តែវាមានកម្មបច្ចុប្បន្នដែលយើងអាចធ្វើហើយយើងអាចផលិតផលថ្មីជាប្រយោគៈសម្បត្តិកិច្ចការដែលយើងត្រូវធ្វើពេលបច្ចុប្បន្នហ្នឹងឲ្យល្អដូចជាភិក្ខុមកព្រះអង្គលោកមិនសូវបានធ្វើបុណ្យពីមុនមកអញ្ចឹងបួសហើយក៏មិនសូវមានចង្ហាន់ឆាន់មិនសូវមានញាតិញោមស្គាល់ដែរអញ្ចឹងបានព្រះសម្មាសម្ពុទ្ធឲ្យលោកឧស្សាហ៍យកទឹកលាងជើងហ្នឹងមកដាក់សម្រាប់ប្រសង់លាងជើងមុននឹងឡើងកុដិឡើងសាលាហើយនឹងដាក់ទឹកឆាន់សម្រាប់ប្រសង់ទូទៅក្នុងក្អមក្នុងពាងអីចឹងទៅអញ្ចឹងលោកឧស្សាហ៍ធ្វើរាល់ថ្ងៃសកម្មភាពបច្ចុប្បន្នជាបុណ្យកុសលអំពើល្អចរិយាមារយាទហ្នឹងល្អហ្នឹងធ្វើឲ្យពុទ្ធបរិស័ទមកឃើញលោកស្រឡាញ់លោកអាណិតលោកអញ្ចឹងបុណ្យបច្ចុប្បន្នហ្នឹងធ្វើឲ្យគេចូលចិត្តរាប់អានលោកហើយលោកក៏សម្បូរដោយលៀបតាមកម្លាំងបុណ្យពីបច្ចុប្បន្នហ្នឹងទៅអញ្ចឹងយើងជួបរឿងមិនល្អហ្នឹងយើងចាត់ទុកថាវាជាការធ្វើប្រហែសរបស់យើងមិនបានពិចារណាត្រឹមត្រូវរើសបុគ្គលហ្នឹងយើងចាត់ទុកថាវាជាផលបាបចាស់ទៅចាស់ជួបរឿងត្រូវខាតបង់អញ្ចឹងណាយចាស់យើងអរគុណអ្វីដែលមានពេលបច្ចុប្បន្ននេះអរគុណពុកអរគុណម៉ែដែលបានចិញ្ចឹមបីបាច់ថែរក្សាខ្ញុំឲ្យមានជីវិតត្បិតថាខ្ញុំមិនមានវាសនាល្អដូចកូនគេផ្សេងប៉ុន្តែបានពុកម៉ែជួយមើលថែចិញ្ចឹមឲ្យខ្ញុំមានជីវិតប៉ុណ្ណឹងខ្ញុំប្រើជីវិតហ្នឹងជាមូលដ្ឋានប្រឹងប្រែងដើម្បីឲ្យជីវិតហ្នឹងបានថ្កុំថ្កើងអត់ទៅដាក់កំហុសបន្ទោសអ្នកនេះបន្ទោសអ្នកនោះមកពីម៉ែនឹងមកពីអ្នកនេះមកអ្នកពីអ្នកនោះអីទេថាមនុស្សយើងវាមានសម្ពាយកម្មសម្ពាយបុណ្យនឹងផ្សេងផ្សេងគ្នាមកអញ្ចឹងយើងមានប៉ុណ្ណឹងយើងអភិវឌ្ឍ
ពីអ្វីដែលយើងមាននឹងធ្វើដំណើរទៅមុខទៀតដោយសតិបញ្ញាស្មារតីការខ្សែគប់ល្អការគ្រប់គ្រងចិត្តឲ្យបានធំធៅការត្រិះរិះពិចារណាហើយការសិក្សារៀនសូត្រឲ្យបានច្រើនអានឹងយើងអាចរៀបចំជីវិតនឹងបានល្អទៅមុខដែរអញ្ចឹងយើងកុំចាំបាច់ថាបន្ទោសគេបន្ទោសឯងតូចចិត្តនឹងចេះចោះអីអានឹងជាផលវិបាកកម្មចោះអញ្ចឹងហើយយើងផលិតកម្មថ្មីដើម្បីទទួលបានផលថ្មីមកវិញអានឹងយើងអ្នកទទួលខុសត្រូវខ្លួនយើងយើងអត់អាចអង្គុយកើតទុកឲ្យស្រាប់ឯងសង្ឃឹមថាចាំបានផលល្អបានទេអ្នកខ្លះហ្នឹងងាយនឹងប៉ះពាល់អារម្មណ៍ឆាប់ឆេវឆាវនិយាយសម្ដីប៉ះពីអីតិចតួចឆាប់យកមកដាក់ខ្លួនហើយប្រកាន់ខឹងអោបពាក្យសម្ដីនៅក្នុងចិត្តដូចភ្លើងអញ្ចឹងអានឹងវាអាចតាក់ទងនឹងឧបនិស្ស័យទលាប់ជួយចិត្តសំអាខឹងមកតិចតិចពីដើមមកថាអីតិចប្រងប្រៅទាស់ចិត្តអីតិចមុងម៉ាំងអញ្ចឹងវាមិនសំដូចយើងសំលុយក្នុងធនាគារអញ្ចឹងវាអាចតាក់ទងនឹងសម្ពាធការងារច្រើនដល់ពេលវាធ្ងន់ទៅយើងធ្វើអត់អស់វាអស់កម្លាំងកាយកម្លាំងចិត្តក៏ឆាប់ឆេវឆាវដែរវាអាចតាក់ទងនឹងជំងឺផ្លូវកាយឈឺច្រើនអញ្ចឹងធ្វើឲ្យរាងកាយទ្រុឌទ្រោមស្ទេអារម្មណ៍នឹងវាខ្សោយអញ្ចឹងវាប៉ះឆាប់ឆេវឆាវជំងឺផ្លូវចិត្តរ៉ាំរ៉ៃយូរអង្វែងមកក៏ងាយនឹងធ្វើឲ្យមនុស្សនឹងធ្លាក់ក្នុងលង់មួម៉ៅឆេវឆាវច្រើននឹងអញ្ចឹងយើងត្រូវព្យាយាមព្យាបាលពីគ្រប់មុំខ្លួនឯងដឹងថាជាមនុស្សមួម៉ៅឆេវឆាវចាប់ផ្ដើមមានស្មារតីថាអូអញដើរផ្លូវនឹងខុសហើយវាប៉ះពាល់ទាំងខ្លួនឯងប៉ះពាល់ទាំងអ្នកនៅជុំវិញយើងស្ដាប់ពធអប់រំចិត្តមានពេលនៅកន្លែងរៀងស្លាស់ហើយនឹងដកដង្ហើមវែងៗហើយយើងកុំសើនៅក្នុងកន្ទប់បិទចិត្តឈឹងពេកពីព្រោះតែនៅក្នុងកន្ទប់បិទចិត្តឈឹងខ្វះអុកស៊ីហ្សែនធ្វើឲ្យគូក្បាលនឹងឆាប់មួម៉ៅឆាប់ stress ឆាប់ឆេវឆាវដែរបើកប្រអួតយកពន្លឺយកខ្យល់អាកាសឲ្យបានគ្រប់គ្រាន់ហើយមានពេលអាចជួបពិភាក្សាជាមួយមិត្តភក្តិល្អជាកល្យាណមិត្តឲ្យគេជួយដាស់តឿនហើយនឹងស្ដាប់ធម៌ធ្វើទុកក្នុងចិត្តហើយត្រូវទំនងកំណត់ដឹងថាជីវិតនឹងវាមានបញ្ហាចឹងឯងស្អីស្អីវាមិនមែនចេះតែបានតាមចិត្តយើងចង់លោទេមានខន្តីមានអត់ធន់មានស្មារតីនឹងរំលឹកខ្លួនឯងថាអញ្ចឹងជីវិតនឹងហើយបើឈឺ
ព្យាបាលទៅឈឺក្រពះឈឺពោះវៀនបើអ្នកខ្លះកាត់ប្រមាត់ក៏ឆាប់ឆេវឆាវបើមានផ្ទៃពោះត្រូវប្រសូតបុតឬក៏វះអីហ្នឹងក៏ឆាប់រងផ្លូវចិត្តហ្នឹងណាបើអ្នកនៅជុំវិញខ្លួនមិនដឹងទេឃើញគាត់ឆាប់ឆេវឆាវអញ្ចឹងហើយអត់ដឹងថានឹងដោយសារអតិពលរបស់ជំងឺហើយធ្វើឲ្យគាត់ទាស់ចិត្តអានឹងឆាប់ធ្លាក់ក្នុងរងវិបត្តិផ្លូវចិត្តហ្នឹងអញ្ចឹងបើមានជំងឺផ្លូវកាយព្យាបាលហើយសម្រួលចិត្តទៅកុំឲ្យភ័យកុំឲ្យតក់ស្លុតវិថាញីញាប់ពេកវាធ្វើឲ្យរោគទាំងផ្លូវកាយទាំងផ្លូវចិត្តហ្នឹងដណ្ដាបហើយវាត្រូវការការជួយឧបត្ថម្ភពីអ្នកជំនាញហ្នឹងជាក្រុមគ្រួសារអ្នកនៅចិត្តនឹងឯងដែលធ្វើឲ្យប៉ះពាល់អារម្មណ៍ជាងគេនិយាយភាសាសាមញ្ញហើយបើនិយាយក្នុងធម៌គឺថាវាធ្វើឲ្យចិត្តនឹងឆេវឆាវហ្នឹងកើតទោសៈហ្នឹងគឺអ្នកនៅក្បែរអារម្មណ៍ដែលនៅក្បែរហ្នឹងតើលើយើងស្វែងយល់ថាអូគាត់មានបញ្ហាអញ្ចឹងកុំឲ្យធ្វើអីដែលធ្វើឲ្យប៉ះពាល់ធ្វើឲ្យទាស់ចិត្តគាត់ណាបើនៅក្នុងភាសាពេទ្យគេហៅ family therapy ព្យាបាលជាលក្ខណៈគ្រួសារឬក៏បើប្តីប្រពន្ធឆ្លោះគ្នាអញ្ចឹងគេមិនហៅតែប្តីហៅប្រពន្ធហៅទាំងពីរគេហៅ couple therapy ព្យាបាលទាំងលក្ខណៈប្តីប្រពន្ធគ្រួសារអញ្ចឹងហើយបើវាមានបញ្ហារហូតដល់ថ្នាក់គេមិនលក់អីទៀតដល់នឹងត្រូវការជួបពេទ្យដើម្បីជួយពិគ្រោះយោបល់មានថ្នាំមានអីជួយសម្រួលពេលដែលវាពិបាកខ្លាំងដល់នឹងត្រូវការជួបពេទ្យហើយអាយ៉ាបត់រស់នៅប្រចាំថ្ងៃឧទាហរណ៍ទៅកុំឲ្យនៅស្មុកស្មុកស្មាញស្មាញសំកុកនៅនឹងបន្ទប់អត់ចេះហាត់ប្រានអីទេអានឹងវាធ្វើឲ្យប្រព័ន្ធរាងកាយឈាមវាអត់រត់ហើយអុកស៊ីហ្សែនវាអត់គ្រប់ដល់អញ្ចឹងវាធ្វើឲ្យយើងទ្រទ្រោមទាំងផ្លូវកាយទាំងផ្លូវចិត្តនឹងវាពាក់ព័ន្ធគ្នាអញ្ចឹងតើយើងផ្សំផ្គុំទាំងអស់ទាំងសុខភាពផ្លូវកាយទាំងមនុស្សជុំវិញខ្លួនទាំងថ្នាំពេទ្យហើយនឹងទាំងការស្វែងយល់ពីដំណើរនៃធម្មជាតិយើងគិតថាហ្នឹងឯងជីវិតហ្នឹងវាអញ្ចឹងឯងបានខ្លះបានខ្លះគេនិយាយល្អខ្លះមិនល្អខ្លះជារឿងធម្មតាហើយមានស្មារតីជាប្រចាំខឹងកើតឡើងក៏ដឹងទៅអូអញខឹងហើយអញ្ចឹងចាប់ផ្ដើមដូរអារម្មណ៍ចាប់ផ្ដើមទៅរោអ្នកណាជាជែកពិភាក្សាទៅក្រៅដកដង្ហើមសិនទៅហើយបានចាប់ផ្ដើមពិចារណាមើលមូលហេតុថាម៉េចបានវាមានរឿងនឹងចឹងឡើងកើតឡើងហើយយើងដោះស្រាយបន្តិចម្ដងបន្តិចម្ដងអាហ្នឹងយើងអត់សូវដុតខ្លួនឯងបើយើងមួម៉ៅក្ដៅទៅហាយប្រុងប្រាទៅក្ដៅទាំងយើងក្ដៅទាំងអ្នកនៅក្បែរយើងThank you.
អ្នកខ្លះហ្នឹងនិយាយប៉ះមិនបានលើសលួសឬក៏គេប្រាប់កំហុសខុសឆ្គងចេះមួយចុះមួយហ្នឹងគឺតែច្រឡោតតោតតូងតូងតាំងមកវិញមកអើយមិនចេះថាអើយមនុស្សវាមានពេលខុសវាមានពេលត្រូវអញ្ចឹងគេប្រាប់យើងមានឱកាសបានកែប្រែកំហុសធ្វើឲ្យបានល្អជាងមុនទៅធ្វើជាមនុស្សងាយផ្ដៅទៅអត់អញ្ចឹងឯងខុសហើយនៅដូចថាប្រឡែប្រឡប់និយាយបវិចពវៀងយកយកត្រូវខ្លួនឯងនឹងទៀតអានឹងបើនៅក្នុងធម៌លោកហៅទុបចោមនុស្សប្របាក់បដៅមានមានអ្នកច្រើនប្រកាន់ច្រើនអញធំអញត្រូវអញខ្លាំងហើយមើងងាយគេហើយមានពុទ្ធបុត្រមិនសូវស្មោះត្រង់ស្មោះសរទេហើយធ្វើការងារមិនចុះសំរងគ្នាទេហើយមិនអាចកាន់ការងារធំបានទេតើអ្នកដែលរៀងស្អាតកាយស្អាតចិត្តមានខន្តីអត់ធន់ចេះដាក់មានះនឹងចុះមកអានឹងបានទៅធ្វើមេគេកើតហើយបើនៅតុងតាំងលមងលំាំងថាមិនបានអញ្ចឹងវាបានតែប៉ុណ្ណឹងទៅណាក៏នៅតែអញ្ចឹងពីព្រោះការងារធំទៅទូខុសត្រូវច្រើនវាត្រូវមានសមត្ថភាពគ្រប់គ្រងផ្លូវចិត្តនឹងក៏ខ្ពស់ដែរទើបធ្វើជាមេគេបានបើមិនអញ្ចឹងវាខូចការគេមិនស្ដាប់ឬក៏កើតទៅជាចំនួនប្រេះឆាបែកបាក់ក្នុងក្រុមហ៊ុនឬក៏ស្ថាប័នហ្នឹងអញ្ចឹងវាតលែយើងគិតថាគេប្រាប់កំហុសយើងហ្នឹងដូចជាគេប្រាប់ថាមុខយើងប្រឡាក់ធ្យូងអញ្ចឹងណាដើរទៅក្នុងទីសាធារណៈយើងអរគុណគេខ្ញុំអត់ដឹងខ្ញុំមើលមុខខ្លួនឯងអត់ឃើញយើងទៅលុបទៅលៀងអីចេញទៅយ៉ាងណាអ្នកដតីប្រាប់កំហុសនឹងដូចជាកញ្ចក់មើលមកលើយើងហ្នឹងហើយបើឧទាហរណ៍ថាគេនិយាយនឹងវាត្រូវយើងអរគុណគេទៅហើយបើថានិយាយនឹងវាបលឹះបកាច់បខូចយើងអាណិតគាត់ណាថាហេតុអីបានយកបាបអញ្ចឹងការងារធ្វើមិនព្រមធ្វើមិនគូមកយកបាបដាក់ខ្លួនដាក់មាត់អញ្ចឹងហើយក៏មិនទៅចងគំនុំមួម៉ៅខាំងគាត់ដែរនឹកអាណិតគាត់ថាគាត់ស្ពាយបាបទៅតាមខ្លួនគាត់ហ្នឹងអញ្ចឹងវាតលរៀនមានខន្តីរៀនចេះទម្លាក់មានអ្នកនឹងចុះក្រោមរៀនស្ដាប់គេរៀនស្មោះត្រង់ហើយបើថាខុសអូខ្ញុំសុំទោសហើយខ្ញុំវាផ្លាត់ពេលហ្នឹងអាហ្នឹងល្អហ្មងចតចរិតហ្នឹងខ្លាយទៅជាមេគេបានមិនជាអ្នកប្រឡែប្រឡប់អាហ្នឹងគេដឹកនាំគេមិនបានទេអញ្ចឹងតោះទម្លាក់អាហ្នឹងកុំធ្វើជាមនុស្សប៉ះមិនបានអាហ្នឹងទើបយើងអាចចម្រើនដោយចំណេះដឹងចម្រើនដោយបុណ្យកុសលហើយរស់នៅជាមួយគ្នានឹងបានសុខសប្បាយជាមួយគ្នាThank you.
បាន